សូមស្វាគមន៍ការចូលមកកាន់ខ្មែរ Free Video Training នៅក្នុងវីដេអូនេះអ្នកនឹងបានសិក្សាមេរៀនទី14របស់យើងដែលនិយាយពី Create Object អូខេនៅក្នុងមេរៀនមុនយើងរៀនប្រើប្រាស់ Object ដែលមានស្រាប់ប៉ុន្តែនៅក្នុងនេះឥឡូវខ្ញុំមានរូបមន្តដែលសម្រាប់ Create Object ខ្លួនឯងអូខេឥឡូវខ្ញុំអាច minimize វាទុកសិនហើយត្រឡប់មកមើលទម្រង់របស់យើងអូខេហើយបន្ទាប់នេះយើងសម្រាប់ create object មានន័យថាយើងមានយក object built in របស់គេមកស្រាប់ដែលមាននៅក្នុងភាសា JavaScript យកមកបង្កើតជា property របស់វាហើយធ្វើការ access ហើយមួយទៀតយើងអាចបង្កើត object មួយខ្លួនឯងក៏បានដែលក្នុងនេះយើងមានន័យថានេះគឺជា property របស់វាហើយនេះគឺជា method នេះសម្រាប់បញ្ចូលតម្លៃហើយ method ពីបន្ទាប់នេះសម្រាប់យកតម្លៃចេញមកវិញអូខេឥឡូវខ្ញុំ run វាអូខេចាំបន្តិចអូខេវាចេញបែបនេះហើយនៅក្នុងនេះផងដែរមិនត្រឹមតែយើងអាចបង្កើត object ប្រភេទដូចគ្នាមានន័យថាតែមួយទម្រង់នេះទេយើងអាចបង្កើត object តាមទម្រង់ផ្សេងៗទៀតក៏បានដែរដូចជាការបង្កើត object ដែលតាក់ទងទៅនឹងការបង្កើត object នេះយើងអាចបង្កើតជា method ដែលដោះស្រាយការងារផ្សេងទៀតអូខេឥឡូវអាច minimize សិនហើយចំពោះមេរៀនទី14ដែលនិយាយពី create object នេះគឺត្រូវបានបញ្ចប់ហើយវគ្គសិក្សាដែលរៀនអំពី JavaScript នេះក៏ត្រូវបានបញ្ចប់ដែរសូមអរគុណ